มื่อปไตจะลั่นบ่เบิ่นนัดนั่นไห้ใหญ่ตอนกินละนี่ตอนนึกมันมีภาษาบ่มัดบ่ตะสลั่นบ่ปนอดปนสลั่นได้ปันโกนสลั่นจียงโอ้อบอซาโตมาบ่มัด2มาตึกจิตរបស់ป้าอย่างไม่នៅពេលដែលឃើញកូនថ្វាយអង្គមចឹងអត់ទោះឲ្យកូនទេឬមួយក៏ជូនពរកូនទាំងពីរយ៉ាងម៉េចសូមប្រសាសន៍របស់ប៉ាបាទសូមអញ្ជើញអឺឥឡូវជូនពរកូនទាំងពីរចង់ឲ្យកូនស្រឡាញ់គ្នាចង់ឲ្យកូនស្រឡាញ់គ្នាដល់ចាស់ព្រឹទ្ធចាស់ព្រេងចាស់ព្រឹទ្ធចាស់ព្រេងហ្នឹងតាមពិតចង់ថាចឹងគិតថាបំចាញ់ហើយអត់ទោះឲ្យកូនណាប៉ាហ៎អត់ប្រកាន់អីទេអត់ប្រកាន់អីទេកូនខុសគងឲ្យប៉ាមិនប្រកាន់អីទេហ្នឹងហើយព្រោះកាលនោះក្មួយនៅតូចព្រោះថ្ងៃស្រឡាញ់កូនមែនតើម៉ាស្រឡាញ់ណាស់ថ្លៃគុំប៉ា3ដងទៅកូនម៉ាបាទសុំប្រសាសន៍ម៉ាក់មួយម៉ាត់ពីរមកម៉ាក់ម៉ាបើប្តីស្រឡាញ់ប្រពន្ធណាស់ហ្នឹងហើយនិយាយតាន់គេលឹងនេះតាន់នេះមកមានប្រសាសន៍មួយម៉ាត់មកតែស្រឡាញ់ប្រពន្ធអត់ប្រពន្ធស្រឡាញ់ដែរប៉ាន់កូនស្រឡាញ់ជាងអូអបអសាទៅបាទនេះនិយាយផុសពីបេះដូងនេះស៊ីនណាស៊ីនណាជឿអ្នកម៉ាក់ហើយម៉ាក់ជូនពរកូនឲ្យបានសេចក្តីសុខជួបតែសំណាងល្អនៅក្នុងជីវិតម៉ាក់ខឹងពីមុននេះម៉ាក់អត់អោនឲ្យទាំងអស់ដឹកលែងទោសឲ្យត្រឹមពីថ្ងៃហ្នឹងទៅប៉ុន្តែធ្វើឲ្យខឹងខឹងទៀតណាអាត្រឹមពីមុនមកដល់ឥឡូវហ្នឹងអាសាយអស់ហើយហ្នឹងហើយសាយអស់ហើយហ្នឹងហើយប៉ុន្តែទៅមុខទៀតអត់ទាន់ដឹងទេតែខឹងខឹងដែរហ្នឹងអីទេដឹងដល់អត់អីខ្ញុំនិយាយលេងឯងហើយអស់ហើយដែរអស់ហើយដល់ថ្វាយគុំម៉ាក់3ដងទៅកូនអឺបាទសុំតម៉ាក់កូនកំឡោះបងសុំមៃក្រូហ្វូនមកជូនម៉ាក់កូនកំឡោះម៉ាត់2មកទៀតមួយម៉ាត់ក៏យកដែរមួយម៉ាត់ក៏យកដែរលោកម្ចាស់ថ្លៃតោះអញ្ជើញហើយដាក់ឲ្យចិត្តតិចឲ្យពោកូនហោសិមានបានអញ្ចឹងហីសុខភាពល្អយូរវែងសាធុថ្វាយគុំម៉ាក់3ដងទៅកូនបាទសុំប្រសាសន៍លោកប៉ាអូប៉ាថាដូចតម៉ាក់ចឹងដែរតោះថ្វាយគុំប៉ា3ដងទៀតកូនថ្វាយគុំប៉ា3ដងលោកអូនអឺ